بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي. السلام عليكم ورحمة الله وبركاته. ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតពីម្សិលមិញតទៅទៀតគឺយើងនៅតកតងនឹងការមានអ៊ីម៉ានជាមួយនឹងគម្ពីររបស់អល់ឡោះស៊ូភានាហ៊ូវតាអាឡាម្សិលមិញយើងបញ្ចប់ការមានអ៊ីម៉ានចង់និយាយថាតើការមានអ៊ីម៉ានយ៉ាងដូចម្ដេចជាមួយនឹងគម្ពីរដើម្បីឲ្យយើងខ្លាចជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដតែរបៀបនៃការមានអ៊ីម៉ានចំណុចបន្ទាប់នេះយើងនឹងសិក្សាអំពីថាការបញ្ជាក់ថាគម្ពីរតោរ៉តគម្ពីរអ៊ីនជីលគម្ពីរតោរ៉តបើតាមឥឡូវខែគម្ពីរសញ្ញានចាស់គម្ពីរអ៊ីនជីលខែគម្ពីរសញ្ញានថ្មីនិងគម្ពីរផ្សេងទៀតបាននិយាយថាគម្ពីរមុនទាំងអស់មានការកែប្រែតែយើងនឹងនិយាយអំពីរឿងហ្នឹងហើយនឹងនិយាយបញ្ជាក់អំពីថាគម្ពីរកូរានគឺមានសុវត្ថិភាពអំពីការកែប្រែបែបនេះថាត្រូវបានអល់ឡោះថែរក្សាជាងចំណុចកយើងនឹងនិយាយអំពីការកែប្រែរបស់ពួកអាហ្លីគីតាបនៅបន្ទូលរបស់អល់ឡោះជាម្ចាស់អាហ្លីគីតាបដូចដែលយើងបានដឹងហើយគឺយ៉ាហូឌីនិងពួកណាសរ៉ានីគេឲ្យឈ្មោះថាអាហ្លីគីតាបបែបនេះថាសមាជិកនៃព្រះគម្ពីរឬក៏និយាយថាជននៃព្រះគម្ពីរដោយសារតែអល់ឡោះសម្បត្តិបានបញ្ចុះគម្ពីរឲ្យពួកគេបានបញ្ចុះគម្ពីរឲ្យពួកគេគឺគម្ពីរតោរ៉តបានបញ្ចុះឲ្យនប៊ីមូសាគម្ពីរអ៊ីនជីលបានបញ្ចុះឲ្យនប៊ីអ៊ីសាក៏ប៉ុន្តែបន្ទាប់ពីនប៊ីមូសាបន្ទាប់ពីនប៊ីអ៊ីសាទៅពួកគេធ្វើការលេងសើចជាមួយនឹងគម្ពីររបស់ពួកគេពួកគេមានការកែប្រែទៅតាមចំណង់ចំណូលចិត្តជាក់ស្ដែងរបស់ពួកគេដោយអីដោយសារតែផលប្រយោជន៍បន្តិចបន្តួចនៅក្នុងលោកីយ៍អល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាកូរានថាពួកអាហ្លីគីតាបចឹងយើងថាអាហ្លីគីតាបហ្នឹងយើងដឹងហើយកុំឲ្យបាច់បញ្ជាក់ដដែលដដែលថាអាហ្លីគីតាបគឺពួកយេហូឌីនៅស្រស់នេះគឺអល់ឡោះស្មានតាឡាប្រើពាក្យចឹងអាហ្លីគីតាបឬក៏យេហូឌីឬក៏នៅស្រស់នេះគឺយើងដឹងឬក៏ពេលខ្លះនប៊ីក៏ថាអ្នកចំនួនមុនជឹងនៅពេលដែលនប៊ីសរសំលោកនិយាយថាអ្នកចំនួនមុនគឺចង់សម្ដៅទៅលើបនុអ៊ីស្រាអែលគឺចង់សម្ដៅទៅលើអាហ្លីគីតាបហ្នឹងឯងគឺចង់សម្ដៅលើអាហ្លីគីតាបបានធ្វើការកែប្រែបណ្ដាគម្ពីររបស់អល់ឡោះដែលទ្រង់បានបញ្ចុះមកឲ្យពួកគេនឹងបានផ្លាស់ប្ដូរច្បាប់នៅក្នុងគម្ពីរទាំងនោះបានមានការកែប្រែច្បាប់ទៅតាមអ្វីដែលពួកគេចង់បានទៅតាមអ្វីដែលពួកគេចង់បានបើយើងនិយាយអំពីនប៊ីមូសាពីប្រវត្តិរបស់នប៊ីមូសាហើយនឹងពួកអំបោអ៊ីស្រាអែលនេះធ្វើជាមួយនប៊ីមូសាហ្នឹងកំថាហើយនប៊ីមូសាស្លាប់នប៊ីមូសានៅមានជីវិតជាមួយពួកគេហ្នឹងឯងនៅពួកគេហ៊ានកែប្រែទៀតគាត់ថានប៊ីមូសាទៅជួបអល់ឡោះស្មានថារយៈពេល40ថ្ងៃណាពួកគេបានកែប្រែតោហេតទៅជាឈរិកទៅជាតោហេតគឺបានគោរពសត្វគោបានយកមាសទៅឆ្លាក់សូនធ្វើជារូបគោហើយគោរពផ្សេងអំពីអល់ឡោះសម្បានោះតានេះគ្រាន់តែ40ថ្ងៃផងកុំថាឡើយណាប៊ីមូសាគាត់បានស្លាប់ទៅហើយរាប់សិបឆ្នាំទៅនឹងបានបន្សល់បន្សល់គីតាបតរ៉តឲ្យពួកគេនឹងដែលពួកគេសរសេរឡើងវិញពីអ្វីដែលណាប៊ីមូសាបានបន្សល់ទុកចឹងគ្រាន់តែណាប៊ីមូសានៅមានជីវិតផងពួកគេធ្វើអ្វីដែលនឹកស្មានមិនដល់ផងនឹកស្មានមិនដល់អល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអាកូរ៉ានអំពីពួកយេហូឌីថាអហ្វតតមអ៊ូណៃយូមីនូលកុំវកតកានហ្វរីកុំមិនហុំយស្មអ៊ូណកាឡាមអល់ឡោះស៊ុមយូហរីហ្វូណហូមីនបាឌីម៉ាអកាលូហូវហុំយ៉ាឡាមូនមានន័យថាតាពួកអ្នកគឺពួកអ្នកហ្នឹងបាទយើងទាំងអស់គ្នាអ្នកដែលមានអ៊ីម៉ានហ្នឹងតាពួកអ្នកនៅតែទទូចចង់ឲ្យពួកទាំងនោះគឺពួកទាំងនោះគឺពួកណាពួកអាហ្លីគីតាបជឿតាពួកអ្នកទៀតឬចឹងតើយើងនៅមានបំណងចង់ឲ្យពួកគេមកជឿតាមអ្វីដែលពួកយើងជឿឬខណៈដែលពួកគេមួយក្រុមអ្នកដែលមានចំណេះដឹងខ្ពស់បានស្ដាប់ឮបន្ទូលរបស់អល់ឡោះរួចមកហើយពួកគេបានកែប្រែបន្តពួកគេបានយល់ច្បាស់អំពីវា
Allah سبحانه وتعالى بعد ما جاه كم بيا بوكى بوكى جول شو ما هاي nơi tập hiện cả nơi tại hiện cả phải không khả năng đã bộ khép bạn đang chứ mà chân bộ khép đằng tha Allah prang mình chơi bàn tay bộ khép cái prang ở tư ta mà quay đã bộ khép chọn bạn ta mà quay đã bộ khép chọn bạn này ha cứ chỉ tu chân ở ayat Quran này Allah SWT bằng cho móc đập bay cắt bằng thoi cái ta cắt bằng thoi tục của bà phụ dường chỉ bị xe được bàn là bây giờ sau này sắm nó phê đã còn gì tới căn phụ Ali kỳ tạp nó về phụ Yahudi về được căn phụ nó sau này phụ kia chịu chẳng thà không bị mạ chật không ao sang khâm ta anh trong ai phụ kia chưa ấy bờ khả năng khả năng đại phụ kia miền cổ pi ấy phụ kia hiên cai tài phòng được ấy đại phụ kia mặc chưa chấm muối nè anh ao Muhammad hay nấng dường từ ở khả niệm chẳng dường không không ao sang khâm không ao sang khâm Allah chim chap ban miên mantu dai tha minal ladina hadu yuharrifuna al kalima am mawadi'i min ne tha khong chonam puok yahudi min neak khlas ban kae prae bantul roba Allah ao khos pi konlai roba ve ban ne tha puok ke kae prae chbab roba Allah subhanahu wa ta'ala neak khong ayat muoy phsaeng tiet Allah subhanahu wa ta'ala ban miên bantul ampe puok nasrani Allah SWT bambil betul bambil pun Nasrani ta wa minal ladhina qalu inna nasara akhathna mithaqahum fa nasu hadzan mimma dhukiru bihi fa aghrayna baynahumul adawata wal bagda ila yawmil qiyamah wa sawfa yunabbihumullahu bima kanu yasna'un ya ahlal kitab qad ja'akum rasuluna yubayyinu lakum kathiran mimma kuntum tukhfuna min alkitabi wa ya'fu an kathir min ta ha yeung ban yok kach sanaya pi puok dae ban nige tha pit prakot na yeung keu chea nasara ta tae puok ke ban phlek bos bong chaol muoy chomnaik pi avai dae ke ban romlek puok ke ha yeung ban tveu oy puok ke khlai chea satrau ning khnie ning sap kpeum khnie rohot dae thngai borolop ruy ko thngai kiyamat hai Allah nâng pháp của kế áo đằng nơi áo vấy đà phụ kế mang phổ rất cần lòng mọc áo Ahli Kitab chỉ ca bật nà nẹ nôm xa Muhammad nẹ nôm xa cư nà bây giờ Muhammad sallallahu alaihi wasallam rồi bao dương ban mọc đò phụ nẹ đại kế bát mà chế pháp phụ nẹ chỉ chất hờn mọc hai ông bì áo vấy đà phụ nẹ thọ bàn lẹ bắn nực nông cùng bì tàu rót hai kế có ban lực lê mình bằng chế pháp chỉ chất hờn đại chứ là dẫn đến có dương ban thọ an lực dục màu bì môn phong đại tá Nabi sallallahu alaihi wa sallam tutul wahi ma ampi Allah subhanahu wa ta'ala ku kumpi al-Quran hai man bok srai ru ko bok akrat pi puttabot bo pu Ahli Kitab avai da pu ke ban lek bang hai neu chumnot chi chran tiet dai kot ot ban bok akrat te injeng ayat ni ku chong banchea tha pu Ahli Kitab ru ko pu Nasara nang pu ke ban kae prae pi avai da mien nang khong chbap របស់ពួកគេពីអ្វីដែលមាននៅក្នុងច្បាប់របស់ពួកគេជាក់ស្ដែងច្បាប់របស់ពួកអាលីគីតាបឬក៏ពួកបនុអ៊ីស្រាអែលហ្នឹងពួកគេមិនផ្សព្វផ្សាយទៅឲ្យអំបូរផ្សេងក្រៅពីអំបូរអ៊ីស្រាអែលទេព្រោះច្បាប់គីតាបតូរ៉តដែលអល់ឡោះស្មតាបញ្ចុះឲ្យនប៊ីមូសាច្បាប់ហ្នឹងគឺសម្រាប់ឲ្យបនុអ៊ីស្រាអែលអនុវត្តតែប៉ុណ្ណឹងដូច្នេះដែរបញ្ចុះអ៊ីនជីលបច្ច័យនប៊ីអ៊ីសាគឺអល់ឡោះស៊ុបហានតាឡាប្រើឲ្យតែអំបូរអ៊ីស្រាអែលបនុអ៊ីស្រាអែលដែលនៅក្នុងជំនាន់នប៊ីអ៊ីសាហ្នឹងអនុវត្តទេក្រៅពីហ្នឹងគឺមិនប្រើឲ្យអនុវត្តទេក៏ប៉ុន្តែនៅពេលដែលគេហៅថាវិវត្តពីមួយជំនាន់ទៅមួយជំនាន់ក្រោយមកពួកគេក៏បានកែប្រែច្បាប់ហ្នឹងដោយចាប់ផ្ដើមផ្សព្វផ្សាយជាលក្ខណៈសាធារណៈទូទៅក៏បានផ្សព្វផ្សាយតាមពិតពីតាមឡៃអត់មានឲ្យផ្សព្វផ្សាយទៅក្រៅទេអត់មានឲ្យផ្សព្វផ្សាយទៅក្រៅទេនេះគឺជាចំណុចដែលមានការកែប្រែនៅក្នុងគីតាបតោគីតាបអ៊ីនជីលគីតាបអ៊ីនជីលអាយ៉ាត់នៃគម្ពីរអាកុរអានទាំងនេះបញ្ជាក់យ៉ាងច្បាស់ថាពួកយ៉ាហូឌីនិងពួកណាសរ៉ានីបានធ្វើការកែប្រែគម្ពីរអល់ឡោះដែលបានបញ្ចុះមកឲ្យពួកគេហើយការកែប្រែនេះគឺជាការបន្ថែមលើអ្វីដែលមានក្នុងគម្ពីរនិងជាការលុបបំបាត់អ្វីដែលមានក្នុងគម្ពីរដើមបានន័យថាមានច្បាប់ខ្លះគឺបន្ថែមទាំងស្រុង
ដែលអល់ឡោះសាតាមិនបានបញ្ចោះមកទេថាណែគាត់បានបញ្ចោះមកទេឬក៏មានកន្លែងខ្លះលុបបំបត្តិច្បាប់របស់អល់ឡោះសុបហានតាអាឡាដែលអល់ឡោះបានប្រើជាពិសេសទាក់ទងនឹងការគោរពសក្ការៈទៅចំពោះអល់ឡោះសុបហានហ៊ូវតាអាឡាតែមួយរហូតដល់ពួកគេមកយកនប៊ីអ៊ីសាធ្វើជាម្ចាស់យកស៊ីទីម៉ារីយ៉ាមធ្វើជាម្ចាស់ក្រៅអំពីអល់ឡោះសុបហានហ៊ូវតាអាឡាផតាំងបញ្ជាក់ពីការបន្ថែមនោះគឺបន្ទូលរបស់អល់ឡោះថាហ្វវ៉ៃលុលលិលឡាឌីណយកទូប៊ូណាលគីតាបប៊ីអៃឌីហ៊ីមធុំមយកូលូណហាដាមិនអិនឌីឡាលីយ៉ាស្តារូប៊ីហ៊ីសមានានកូលីឡាហ្វវ៉ៃលុលឡាហ៊ុមមិមម៉ាកាតាបាត់អៃឌីហ៊ីមវ៉វ៉ៃលុលឡាហ៊ុមមិមម៉ាយកស៊ីប៊ូនមានន័យថាដូច្នេះភាពវិនិច្ឆ័យអន្តរាយគឺសម្រាប់ពួកដែលសរសេរគម្ពីរគឺគម្ពីរតោរ៉ាត់ហ្នឹងដោយដៃរបស់ពួកគេផ្ទាល់បានគឺសរសេរដោយដៃផ្ទាល់បានថាចេះតែសរសេរតាមដែលពួកគេនឹកឃើញគឺមិនមែនជាវ៉ាហីមកអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយដែលយើងដោយដែលគម្ពីរកូរ៉ានដែលយើងនៅកំពុងតែសូត្ររាល់ថ្ងៃនេះទេរួចនិយាយថាពួកគេសរសេរនឹងខ្លួនឯងហើយនិយាយថាគម្ពីរនេះមកអំពីអល់ឡោះដើម្បីបដូរយកកំរៃបន្តិចបន្តួចបានន័យថាកំរៃអ្វីដែលមាននៅក្នុងទុនយ៉ាដែលជាផលប្រយោជន៍នៅក្នុងទុនយ៉ានេះទោះបីយើងមើលទៅឃើញថាធំដុំឃើញថាច្រើនប៉ុន្តែបើប្រៀបធៀបជាមួយនឹងអ្វីដែលមាននៅក្នុងថ្ងៃអាខិរ៉ាត់គឺតិចតួចបំផុតតិចតួចបំផុតអញ្ចឹងបាននបីយើងសោយស្រាំលោកប្រៀបធៀបប៉ះឡានៃសម្បាយ៉ាងពីររកាត់មុនសម្បាយ៉ាងសុបុកគាត់ថាល្អជាងទុនយ៉ានឹងអ្វីដែលមានក្នុងទុនយ៉ាទាំងអស់រកអតាលហ្វាជ្រីខៃរុនមីណាត់ឌុនយ៉ាវ៉ាម៉ាហ្វីយ៉ាល្អជាងឌុនយ៉ាទាំងអស់ប្រសិនបើយកឌុនយ៉ានេះទាំងមូលតាំងពីដើមកំណើតឌុនយ៉ារហូតដល់ចុងបញ្ចប់នៃឌុនយ៉ាវិញយកទៅដល់ពីររកាត់ថ្ងៃពីររកាត់ដែលយើងសម្បាយ៉ាងមុនសពហ្នឹងនឹកថ្ងៃគីយ៉ាម៉ាត់អត់ដូរបាទនេះតម្លៃវាថ្លៃអញ្ចឹងផលប្រយោជន៍ដែលយើងទទួលបាននៅក្នុងឌុនយ៉ានេះទៅបីច្រើនយ៉ាងណាក៏ដោយបើប្រៀបធៀបជាមួយនឹងអ្វីដែលមាននៅក្នុងថ្ងៃអាខិរ៉ាត់គឺប្រៀបដូចជាអត់អាចប្រៀបធៀបបានចង់និយាយថាប្រៀបធៀបអត់កើតមិនដឹងយកអីទៅប្រៀបធៀបមិនដឹងយកអីទៅប្រៀបធៀបដូចជានៅក្នុងហាឌីសមុននប៊ីថាឡាម៉ៅឌីអូសោទិនហ្វិលជិនណាអាកន្លែងដែលដាក់អំពាត់ណាកន្លែងដែលដាក់អំពាត់នៅក្នុងឌុនយ៉ាមួយល្អជាងអ្វីដែលមានក្នុងឌុនយ៉ានេះវាល្អអត់អាចយកទៅដោបានទេបើយើងប្រៀបធៀបបើយើងនិយាយចឹងយើងថាអញ្ចឹងថាយើងគិតថាអាចទៅរួចអត់យើងប្រៀបធៀបប៉ានេះប្រៀបធៀបថាដីយើងនៅជនបទមហាតាយើងមកដូរដីយើងនៅទីក្រុង1ម៉ែត្រ4ជ្រុងក៏គេអាចដូរផងមករ៉េ1000ហ្នឹងតែគេលក់អត់នៅក្នុងក្រុងណាហើយនៅនោះ1000ហ្នឹងទិញបានចឹងមហាតានៅជនបទយើងប្រៀបធៀបប៉ានេះចាំបានថាអ្វីដែលមាននៅក្នុងខែអាខិរ៉ាត់ហ្នឹងអត់អាចយកអានេះទៅប្រៀបធៀបបានទេអត់អាចដូរបានទេចឹងយើងត្រឡប់ចូលមកក្នុងនេះវិញថាពួកគេដោយសារតែកំរៃដោយសារតែផលប្រយោជន៍ដុនយ៉ាបន្តិចបន្តួចពួកគេហ៊ានផ្លាស់ប្ដូរគម្ពីររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយការវិនិច្ឆ័យកើតមានចំពោះពួកគេក៏ដោយសារតែកំរៃដែលពួកគេទទួលបានអញ្ចឹងអ្វីដែលធ្វើឲ្យពួកគេវិនិច្ឆ័យដោយសារតែអផលប្រយោជន៍បន្តិចតួចតើតោនឹងតើតោនឹងឌុនយ៉ាហ្នឹងឯងតើតោនឹងឌុនយ៉ាហ្នឹងឯងឯចំណាយផលតាងបញ្ជាក់ពីការលុបបំបត្តិឬក៏បិទបាំងនេះយើងនេះដែលលេដែលបញ្ជាក់ថាពួកគេកែប្រែហើយមួយទៀតពួកគេបិទបាំងនៅច្បាប់ខ្លះនោះគឺបន្ទូលរបស់អល់ឡោះថាយ៉ាអាហ្លលគីតាបកតយ៉ាអាគុំរ៉ាស៊ូលូណាយូបៃយូនលកុំកាធីរ៉ាមមីម៉ាគុនតុមទុខហ្វូណាមីណាលគីតាបអោអាហ្លីគីតាបអាហ្លីគីតាបយើងដឹងហើយមែនជាការពិតណាស់អ្នកនាំសារអ្នកនាំសារគឺនប៊ីយើងមូហាម៉ាត់សាឡាឡោអ៊ីស្លាមអ្នកនាំសាររបស់យើងបានមកដល់ពួកអ្នកហើយគេបានបញ្ជាក់ប្រាប់ដល់ពួកអ្នកជាច្រើនមកហើយអំពីអ្វីដែលពួកអ្នកធ្លាប់បានលាក់បាំងនៅក្នុងគម្ពីរតោរ៉ាត់អញ្ចឹងបានបញ្ជាក់ប្រាប់ជាងអ្វីដែលពួកគេលាក់បាំងជាពិសេសតកតងនឹងការប្រាប់ដំណឹងអំពីនប៊ីយើងមូហាម៉ាត់សាឡាឡោអាឡៃហ៊ីវ៉ាសាឡាមគឺពួកវាដឹងបានឯក្នុងគម្ពីររបស់ពួកគេនឹងបានចង្អុលប្រាប់ថានឹងមាននប៊ីចុងក្រោយចេញនៅទឹកដីអារ៉ាប់ចេញនៅទឹកដីអារ៉ាប់ប៉ុន្តែពួក
ปได้จังให้บ้านจีโปเกฮิจรอพวกยาฮูดีอเมียนในตึกใดมาดีนะอเมียนในตึกใดมาดีนะให้ได้บ้านจีเพียกรุ่นมาในตึกใดมาดีนะได้ซาตาเวรงจำสังคมท้าหนึ่งก้นชายจุ่มนอนกายบ่าววิ้งหนึ่งเมียนเนะได้แตงเอาละแตงตั้งเตจีนบีหรือก็เตจีเตจีรอโซลปัตย์เอาไว้ดาวลอสุภาณตาลาจำบ้านคือจำบ้านอัมปีก้นชายระบนบีเบรมตามระยะนบีอิสมาอิลตามระยะนบีอิสมาอิลปัจจัยโกนใจได้ลำโบอิสราเอลนั้นปืนเจียโกนใจใจระบนบีอิบราฮิมปัจจัยตามระยะจะโกนระบก็ชั่วอิสฮักชั่วอิสฮักยังนับไปได้เวดังท่านนบีได้อัลลอฮ์เจอร์เจนกราบปีอัมโบระบปุเวปุเวบันเละบังฉบับหนึ่งปุเวบันเละบังฉบับหนึ่งเละบังฉบับหนึ่งในข้อนี้อายะห์มุติอัลลอฮ์ซุบฮานะฮูวะตะอาลาบ่าวมีบรรทุกท่ากุลมันอันซะกุลมันอันซะลัลกิตาบัลลซีญะอะบิฮิมูซานูรวะฮูดาวะฮูดัลลินนัสตัจอะลูนะฮูกอรอตีซะตุบดูนะฮาวะตุคฟูนะกะซีรอมีนิทาโจเนี่ยอามุฮัมมัดโจเนี่ยโปลทาตานูนาจิเนี่ยได้บานบัจจ์กุมปีดายมูซาบานนอมมอกวีมีนปุนลือในการจังอัลบังฮายดอมนุโลกนุบันตอมอกปุเนี่ยบานจำลองเวียดดักน้องกระดาษเซ็งๆขี้นี่ได้ปุ่นเนี่ยเลียดระดังนกนายคลาหนึ่งเละตกนกนายจีจราบานในปุ้ยจำลองเจนปีกุมปีได้หมอหรือไงเอาไว้ดับปุ้ยจังบ้านเวียดดักเจอเอาไว้ดับปุ้ยจังลุกเจนเวียดลุกเจนเวียดดับปุ้ยจังลุกเจนเวียดลุกเจนยี่จอมทึ่งอาชากุมปีได้ได้อัลลอฮ์บรรจามาอย่างไม่นั้นคือตระบานบัดตระบานตระบานบัดมันบานบันซอลตกโดยได้นบีโดยได้กุมปีระบายเยิ้งโดยได้อัลลอฮ์สุลตานบานประชาอัยนบีเยิ้งมุฮัมมัดสัลลัลลอฮุอะลัยฮิวะสัลลัมกุมปีนั้นอาจจะซอลตายกุมปีได้เบาปลายกุมปีได้จำลองเจนเบาปลายมั้งตอนได้มันมีเอาไว้ได้ประเจ้าทาจีกุมปีตามดิเอาไว้ได้มีให้เบอร์ตามประวัติประวัติในการกัตตานั้นคือบันทึกบันกัตตาลังวิ่งคราวปีนบีมูซาหรือก็นบีอีสาบันสลับอย่างยูชนำจะยูชนำจังมันมีอะไรมุ่ยบันเจธาสัตสังตาจีเปี่ยสมใดได้ยกมองอันปีนบีมูซาหรือก็นบีอีสาอะไรฮิมสลาตุสลามเตอเตจำได้ขอการกายปลายกุมปีตารอดนั่งกุมปีอินจิลมาในทำจำนวนคอมันยังในเยี่ยมปีการกายปลายบอกผู้อ่านกีตาบในบรรทุลบอกอัลลอฮ์สุภาณหัวตายแหละบรรทุลบอกอัลลอฮ์จะแล้วยังไปเจอถ้าตารอดนั่งอินจิลแต่ที่กุมปีบอกอัลลอฮ์สุนัตก็ตรบ้านกายปลายได้นี่คือการบรรเจอองปีการกายปลายบอกผู้อ่านกีตาบจำพวกบรรทุลบอกอัลลอฮ์นั่งกุมปีบอกตรงจีเลขณะรวมให้จำนายกุมปีตารอดนั่งกุมปีอินจิลเจ็บไปใส่นุกกูเจ็บพอกูเมียนพอตางจิจานรวมหนึ่งพอตางขังเลยปานี่รวมตั้งพอตางขังเลยได้ยึดบานเลยหลังปานมันยังหนึ่งพอตางเส้นเตี้ยสับตายบัญเจท้าปัจจิเมียนกากายพระนองกุมปีแตงปีนิเมนปัจจิเมียนกากายพระนองกุมปีนิเมนพอตางบัญเจปีกากายพระนองกุมปีเต่ารับเมียนโดยเจ็บบรรทุรบอลท้ากุลมันอันซาลกิตาบัลลัดีจะอับดีมูซานูราวะฮูดัลลินัสتجعلونه قراطي ستبدونها وتخفون كثيرا وعلمتم ما لم تعلموا أنتم ولا آباؤكم قل الله ثم ذرهم في خوضهم يلعبون จึงอายัดนั้นโดยอายัดอายัดบานสดอมันบันดาคือได้มีในท้าโจเอามุฮัมมัดโจเนี่ยโพลท้าตาโนนาจินเนี่ยได้บานไปจอกกุมปีได้มูซาบานนอมเมาวิมีนผลลือในการจังอัลบาฮ์ตอนมนุษย์โลกนุบนตอกเมาปูเนี่ยบานจำลองเวดักนองกระดาเซนเซนขี้เดียดปุ่นเนี่ยเลียดระดังนกในคลาหนึ่งเละตกนกในจิตใจให้ปุ่นเนี่ยเตาบ้านเกยบังเรียนอัมพีเอาไว้ได้ปุ่นเนี่ยหนึ่งโดนตาระบอปุ่นเนี่ยมันทะเลาะบานดังโจเนี่ยโพลถาคืออัลลอฮ์จีเนี่ยบังจ่อบังตอกเมาส์โจเนี่ยบังดาวปุ่นเกยเอาเล่นสายสบายนกพีบวงเวงระบอปุ่นเกยจ่อแต่นี่เจอคือเจอแต่เล่นโดยได้เล่นลึกมนต์จังท่าบัญเจท่าปุกเกบานกายปลายกุมพีดาบอกุมพีดาลอสนาตาบัตรมาจ่อเอาบรรดาโซลบอกปุกเกศาสนาวิทูอิสลามภายในตับเสียดบันเนอโอลามาตับเสียดบ้านปัญญาอายัดคาเลอร์ท่า
គឺ ពួក អ្នក បាន ចម្លង ខ្លឹមសារ នៃ គម្ពីរ ដែល នាប៊ី មូសា បាន នាំ មក ដាក់ ក្នុង ក្រដាស់ ឬ សៀវភៅ តូច តូច ដើម្បី បំពេញ តាម ដំណង របស់ ពួក អ្នក ដែល ចង់ បាន ក្នុង ការ កែ ប្រែ ការ ផ្លាស់ ប្ដូរ ខ្លឹមសារ នៃ ច្បាប់ និង ការ បិទ បាំង នៅ លក្ខណៈ របស់ នាប៊ី សល្លល្លោះ អាឡៃហ៊ី សាឡាម ដែល បាន បញ្ជាក់ យ៉ាង ច្បាស់ លាស់ ក្នុង នៅ ក្នុង គម្ពីរ ជាដូចយើងនិយាយបញ្ជាក់បានមិញហ្នឹងថាជាពិសេសតកតងនឹងនាប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសល្លាមពួកគេបានបិទបាំងច្បាប់នឹងបានលាក់ច្បាប់នឹងបានលុបបំបាត់ច្បាប់ហ្នឹងដើម្បីកុំឲ្យដឹងថានាប៊ីនេះគឺជានាប៊ីចុងក្រោយបន្ទាប់ពីនាប៊ីអ៊ីសាអាឡៃហ៊ីមអាឡៃហ៊ីមុសសាឡាទូវស្សាឡាមគណៈយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានវ៉តាអាឡាបានមានបន្ទូលថាអហ្វាតតម៉ាអ៊ូណាអាយយូមី
يحرفونه من بعد ما عقلوه فأني تا تا بو نئ كو نئ دا مين إيمان تم بيت آيات ني جيڠ بان سوت بنيها داي تا بو نئ تو تو چڠ آي بو نو بو أهل كتاب نڠ جو تام بو نئ تي رư خانا دا بو كي موي كرم نئ مين چمنه دڠ كبو نڠ بان سناب لư بنتو ربا الله روج ماك بو كي بان كاي براي وي بنتوب بي بو كي بان يو چبا امبي وي چڠ آيات ني كو جي آيات دا داي دي بنتا جيڠ تفسير بنتاي إمام السدي إمام السدي كو جي علماء تفسير مروب كات بان بنجول آيات نڠ ثا នោះគឺគម្ពីរតោរ៉តដែលពួកគេបានធ្វើការកែប្រែបើន័យថាអ្វីដែលអល់ឡោះសារ៉ាននិយាយថាពួកអ្នកឯងចង់ឲ្យពួកគេមានជំនឿក្នុងខណៈដែលពួកគេហ៊ានកែប្រែនៅច្បាប់ឬបន្ទូលរបស់អល់ឡោះហ្នឹងអ៊ីម៉ាមមូសិតឌីក៏បកស្រាយថាបន្ទូលរបស់អល់ឡោះនៅកន្លែងនេះគឺគម្ពីរតោរ៉តគឺគម្ពីរតោរ៉តហើយអ៊ីម៉ាមអ៊ីប្នូហ្សេតអ៊ីប្នូហ្សេតក៏ជាអ៊ុលឡាម៉ាតាហ្វស៊ីរមួយរូបដែរក៏បាននិយាយថាគម្ពីរត
ប្រែខ្លឹមសាររបស់វាប្រការគេអនុញ្ញាតបរិកាយប្រែអបការដែល halal ដាក់ទៅជា haram haram ដាក់ទៅជា halal ប្រការដែលគេអនុញ្ញាតឬក៏ halal ហ្នឹងធ្វើទៅជាប្រការ haram ប្រការដែលគេហាមឃាត់ឬឯប្រការដែលគេហាមឃាត់ធ្វើឲ្យទៅជាប្រការដែលគេអនុញ្ញាតវិញមកទៅជា halal វិញហើយប្រការដែលពិតត្រឹមត្រូវទៅជាប្រការខុសឆ្គងឯប្រការដែលខុសទៅជាប្រការដែលត្រូវទៅវិញមកនេះថាវាក្លាប់ចាក់ដល់ម៉ោងហើយចឹងថ្ងៃនេះយើងស្រេចតែមិនសិនទេព្រោះទៅទៀតហ្នឹងក៏នៅពេលឆ្ងាយដែរអត់ទាន់ចប់ទេចឹងថ្ងៃនេះយើងស្រេចតែមិនសិនចឹងសប្តាហ៍ក្រោយសប្តាហ៍ក្រោយអ៊ីនសាអល់ឡោះយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតចឹងថ្ងៃនេះយើងនៅស្រេចត្រឹមការបញ្ជាក់ថាពូអាលីគីតាបយ៉ាហូឌីនិងពុទ្ធណសរនេះបានកែប្រែគម្ពីរតោរ៉តនិងគម្ពីរអ៊ីនជីលដោយអ្វីដែលអល់ឡោះស៊ូបានតាឡាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាកូរ៉ានអាឡោះសលឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉អាឡាអាលីហ៊ីវ៉សហ្បីហ៊ីអជម៉ៃ